តើអ្នកទាំងអស់គ្នាកំពុងប្រើ Facebook រាល់ថ្ងៃហ្នឹងហើយប្រើប្រើក៏ភ្លេចលេខកូដមែនទេហើយអ្នកគ្នាចង់ដូរដាក់លេខកូដថ្មីតែគេទាមទារលេខកូដចាស់តែយើងអត់បានចាំអញ្ចឹងអ្នកគ្នាថ្ងៃនេះខ្ញុំមកប្រាប់ពីរបៀបប្ដូរលេខកូដដាក់លេខកូដថ្មីដោយមិនចាំបាច់ប្រើលេខកូដចាស់ទេតែសូមបញ្ជាក់ដែរអ្នកគ្នាគឺ Facebook របស់អ្នកគ្នាហ្នឹងបានភ្ជាប់ជាមួយនឹង Gmail ឬក៏លេខទូរស័ព្ទដែលអ្នកគ្នាកំពុងប្រើរាល់ថ្ងៃហ្នឹងទេបើសិនជាភ្ជាប់គឺវាងាយស្រួលនឹងការ verify លេខកូដផ្ញើមកកាន់យើងដើម្បីដូរដាក់លេខកូដថ្មីអញ្ចឹងណាអ្នកគ្នាតោះយើងចូលទៅ Facebook នេះឃើញកន្លែងស្ដាំដៃនេះនេះកន្លែងជ្រុងស្ដាំដៃយើងហ្នឹងចុចទៅហ្នឹងមកទូរស័ព្ទខ្លះវាលោតបន្ទាត់3អញ្ចឹងណានេះអូមកក្រោមមកនេះចូលកន្លែង setting នេះមកនេះចូលទៅហ្នឹងមករួចចុច setting មួយទៀតមក OK ចុចលើផ្ទាំងហ្នឹងមកផ្ទាំងមេតាហ្នឹងតោះមកអ្នកគ្នារកពាក្យ password and security ចុចទៅហ្នឹងមកតោះមកនេះចុចកន្លែង change password ហ្នឹងលើគេហ្នឹង OK ចូល profile យើងបន្ទាប់មកកន្លែងនេះគឺយើងធ្វើការបំពេញលេខកូដដែលសារយើងចាំអត់ចាំលេខកូដចាស់អញ្ចឹងណាខាងលើគេទាមទារយើងបំពេញលេខកូដចាស់តែយើងអត់ចាំទេអញ្ចឹងអ្នកគ្នាចុចកន្លែងអក្សរពណ៌ខៀវនេះមកនេះចុចទៅនឹងមក OK វាកំពុងមកការចាំបន្តិចអ្នកគ្នានេះអ្នកគ្នាឃើញហើយលើលេខទូរស័ព្ទឬក៏ Gmail ដែលយើងបានភ្ជាប់អីចឹងណាតែ account Facebook របស់ខ្ញុំគឺភ្ជាប់ជាមួយលេខទូរស័ព្ទទាំងអស់អត់មាន Gmail ទេអញ្ចឹងអ្នកគ្នាធ្វើការរើសមកណា Facebook របស់អ្នកគ្នាភ្ជាប់ជាមួយនឹង WhatsApp ឬក៏ Gmail ឬក៏លេខទូរស័ព្ទរបស់យើងអញ្ចឹងគឺខ្ញុំយកជាមួយនឹង SMS គឺលេខទូរស័ព្ទរបស់យើងដែលផ្ញើមក SIM របស់យើងតែម្ដងបាទចុចទៅនឹងមកហើយចុច continue មកកំពុងដំណើរការ OK កន្លែងនេះគឺយើងចុចលើទៅនឹងមកដើម្បីបំពេញនេះអក្សរខាងលើដែលគេបានដាក់ឲ្យមើលហ្នឹងអ្នកគ្នាធ្វើការវាឲ្យត្រូវមកណាវាត្រូវមកដូចថា F ទូចអញ្ចឹងអ្នកគ្នាដាក់ F ទូចអញ្ចឹងមកណាហើយ38បាទហើយ K នេះ K ទូចទេបាទគឺយើងមើលបើដាក់ K បើគេដាក់ K ធំគឺយើងវាយ K ធំមកតែ K ទូចបាទ Y ទូចហើយ F នេះគឺ F ធំអ្នកគ្នាបាទយើងចុច continue ទៅ OK កន្លែងនេះគឺយើងរងចាំលេខកូដដែលគេផ្ញើចូលលេខទូរស័ព្ទរបស់យើងហ្នឹងនេះគឺលេខទូរស័ព្ទខ្ញុំកន្ទុយ13ហ្នឹងអ្នកគ្នាការរងចាំមកខ្ញុំមើល2 3នាទីតែអ្នកគ្នាឃើញអត់ខ្ញុំធ្វើការទៅឆែកមើលសិនអ្នកគ្នាបាទចាំបន្តិចតបមកឥឡូវគឺខ្ញុំរងចាំមក2 3នាទីដែរអត់ឃើញគេផ្ញើមកទេអញ្ចឹងវាមានបញ្ហាជាមួយនឹងលេខទូរស័ព្ទរបស់យើងអត់ឃើញផ្ញើលេខកូដមកអញ្ចឹងអ្នកគ្នាធ្វើការថយមកក្រោយវិញបើអ្នកគ្នាអត់ផ្ញើលេខឃើញផ្ញើលេខកូដមកតែទូរស័ព្ទខ្ញុំគឺអត់ឃើញទេតែបើអ្នកឃើញមកអ្នកគ្នាពេញមកអញ្ចឹងយើងចូលមកកន្លែងដដែលមក OK នេះយើងរើសយក send code ពី Facebook វិញអ្នកគ្នាបាទចុចលើហ្នឹងមកកន្លែងនេះគឺយើងចាំយកពីលេខកូដដែល Facebook គេផ្ញើចូល Facebook អញ្ចឹងណាតើឃើញចូលឬអត់អ្នកគ្នាអស់មកលើមក OK នេះអ្នកគ្នាគឺចូលហើយបាទផ្ញើមកឲ្យ6ខ្ទង់អ្នកគ្នាធ្វើការវាមកពេញចូលនឹងកន្លែងហ្នឹងទៅ OK ធ្វើការពេញមកហើយនេះគឺចុច continue កន្លែងនេះគឺយើងត្រូវវាយបំពេញលេខកូដថ្មីដែលអ្នកគ្នាចង់ដាក់ហ្នឹងអ្នកគ្នាដាក់មកណាគ្នាបំពេញហើយគួរតែថតទុកផងដើម្បីស្រួលពេលក្រោយកុំឲ្យភ្លេចចឹងណា OK ខ្ញុំការបំពេញហើយអ្នកគ្នាចុច next មក OK គឺនេះរួចរាល់ជាការស្រេចហើយអ្នកនរគ្នាឥឡូវយើងចេញមកវិញមកណាថយមកក្រោយអស់មកដើម្បីយើងចង់ដឹងថាតើវាដូរបានពិត100%នៅអ្នកគ្នាចាំមើលខ្ញុំសាកចេញសិនអ្នកនរចេញពី account Facebook តែម្ដងតើវាអាចដូរបាន100%ដែរទេខ្ញុំធ្វើការលុបវាចេញសិនលុបចោលសិនអ្នកនរ remove សិនការ remove account ចោលសិនដើម្បីយើងចង់ដឹងស្នាក់ថា account របស់យើងបានដូរបានហើយ100%ហើយនៅ OK វាយលេខសាស្ត្ររបស់យើងមកពេញលេខសាស្ត្រយើងខាងលើមកណាតោះមកអ្នកគ្នាពេញ password របស់អ្នកគ្នាដែលយើងបានដាក់មិញហ្នឹងគ្នាពេញខាងក្រោមហ្នឹងមកចាំបន្តិចអ្នកគ្នាpaste ចូលហ្មង OK ចុច lock ទៅ OK អ្នកគ្នាគឺបាន100%តែម្ដងអ្នកគ្នាបាទអញ្ចឹងបើអ្នកគ្នាពេញចិត្តនៅវីដេអូមួយនេះកុំភ្លេចជួយចុច like subscribe ម្នាក់មួយផងដើម្បីទទួលបាននៅវីដេអូថ្មីៗជាបន្តបន្ទាប់ទៀតពី channel របស់យើងខ្ញុំសូមអរគុណសូមជម្រាបលា។